គុណប្រិមត្តទស្សនិកជនយើងងាកមកកាន់ខេត្តកំពតពាក់ព័ន្ធជាមួយនឹងចំនួនភ្ញៀវទេសចរបន្តិចនៅក្នុងចុងសប្តាហ៍កន្លងទៅនេះឃើញថាអ្នកដែលទៅលេងខាងខេត្តកំពតជាពិសេសគឺភ្ញៀវទេសចរជាតិគឺមានការកើនឡើងជាបណ្ដាបណ្ដាហើយមន្ត្រីជំនាញបានលើកឡើងថាខេត្តកំពតចាប់ផ្ដើមមានភ្ញៀវទេសចរទៅទស្សនាបណ្ដាបណ្ដាឡើងវិញបន្ទាប់ពីស្ងាត់ស្ងាត់អស់រយៈពេលជាច្រើនខែនៅតំបន់ទេសចររមណីយដ្ឋានមួយចំនួនកន្លងទៅបានផ្អាកដើម្បីទប់ស្កាត់នៃការឆ្លងរីករាលដាលនៃជំងឺ COVID-19 ចូលទៅក្នុងសហគមន៍នេះបើតាមការបញ្ជាក់ពីមន្ត្រីជំនាញខាងផ្នែកទេសចរនៅក្នុងចុងសប្តាហ៍កន្លងទៅនេះមានភ្ញៀវជាង 10,000 នាក់ទៅសម្រាប់កំសាន្តបន្ទាប់ពីរមណីយដ្ឋាននិងតំបន់ទេសចរត្រូវបានរដ្ឋាភិបាលបើកឲ្យដំណើរការឡើងវិញតំបន់ទេសចរនានានៅក្នុងខេត្តកំពតមានភ្ញៀវទៅលេងច្រើនជាងមុនហើយបើតាមការអង្កេតទៅចំនួនភ្ញៀវកើនឡើងពីមួយសប្តាហ៍ទៅមួយសប្តាហ៍ជាពិសេសគឺភ្ញៀវពីតាមបណ្ដាខេត្តនិងរាជធានីភ្នំពេញប្រធានមន្ត្រីទេសចរលោកសយស៊ីណុលបានដឹងថាតាមសេចក្តីរាយការណ៍អំពីសភាពការទេសចរនៅក្នុងខេត្តកំពតប្រចាំសប្តាហ៍គិតចាប់ពីថ្ងៃទី10ដល់16ឧសភាខេត្តកំពតមានភ្ញៀវទេសចរសរុបចំនួន19,442នាក់ក្នុងនោះទេសចរជាតិមានចំនួន18,227នាក់អន្តរជាតិផ្ទៃក្នុងប្រទេស115នាក់លោកប្រធានបានបន្តថាបើតាមការកំណត់សម្គាល់ភ្ញៀវនៅក្នុងខេត្តកំពតចំនួនតិចតួចចំណែកឯភ្ញៀវទេសចរពីខាងខេត្តផ្សេងជាពិសេសមានពីរាជធានីភ្នំពេញទៅមានប្រមាណជារហូតដល់ 80% គឺមានការកើនឡើងច្រើនជាងសប្តាហ៍មុនយ៉ាងណាក៏ដោយភ្ញៀវទេសចរទាំងអស់ក៏មិនភ្លេចដែរអំពីការបង្ការជំងឺ COVID-19 តាមរយៈការអង្កេតរបស់មន្ត្រីជំនាញផ្ទាល់គឺឃើញថាភ្ញៀវភាគច្រើនមានការប្រុងប្រយ័ត្នគិតអំពីសុខសុវត្ថិភាពពុំមានការប្រមូលផ្ដុំគ្នាច្រើនកកកុញដែលអាចនឹងប្រឈមទៅនឹងហានិភ័យជាពិសេសនៅតាមតំបន់រមណីយដ្ឋាននានាសហគមន៍គោដៅទេសចរផ្សេងទៀតភ្ញៀវទេសចរដើរកំសាន្តជាលក្ខណៈក្រុមតែក្រុមគ្រួសាររបស់គាត់ហើយព្យាយាមនៅដាច់ដោយឡែកពីក្រុមដទៃទៀតលោកប្រធានមន្ត្រីទេសចរបានបញ្ជាក់បន្ថែមទៀតថាជំនាញមិនបង្ងើកកន្តើយទេដោយមន្ត្រីនិងក្រុមការងារចំនួន4ក្រុមសហការជាមួយនឹងរដ្ឋបាលស្រុកក្រុងនៅតែបន្តចុះណែនាំនិងពង្រឹងការអនុវត្តនៅសុវត្ថិភាពទេសចរតាមរមណីយដ្ឋានសហគមន៍និងគោដៅទេសចររួមនឹងសេវាកម្មទេសចរនានានៅទូទាំងខេត្តកំពតទាំងមូល។